ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះអតិថិជនគាត់បានយក iPhone 14 Pro Max យកមកធ្វើការផ្លាស់ប្ដូរអេក្រង់ដោយសារតែគាត់មានបញ្ហាធ្លាក់បែកទៅវាឡើងសណាឡើងសហើយឡើងពណ៌ខៀវចេញឆ្នោតឆ្នោតទៀតបាទអញ្ចឹងគាត់បានយកមកធ្វើការផ្លាស់ប្ដូរនៅហាងកម្មកូហ្វិច Mobile Service របស់យើងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមាននៅទូរស័ព្ទ iPhone គ្រប់ model ទាំងអស់តែម្ដងដែលមាននៅបញ្ហា បែកអេក្រង់បាទបញ្ហាប៉ោងថ្មឬមួយក៏មានបញ្ហាផ្នែកម៉ាស៊ីនជាប់ iCloud មានបញ្ហាបែកខ្នងក្រោយមានបញ្ហាចង់ផ្លាស់ប្ដូរកាមេរ៉ាឬមួយក៏មានបញ្ហាផ្នែកម៉ាស៊ីនណាមួយនោះបងប្អូនអាចធ្វើការអញ្ជើញមកជួសជុលនិងផ្លាស់ប្ដូរនៅហាងកាំងកូហ្វិច Mobile Service របស់យើងទាំងពីរសាខាបានបាទសម្រាប់ព័ត៌មានលម្អិតបន្ថែមបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមឬក៏មកដល់ហាងផ្ទាល់ក៏បានដែរបាទអរគុណពុកម៉ែបងប្អូនយើងជួបគ្នានៅវីដេអូក្រោយទៀត បញ្ហាទាំងអស់នេះឈប់បារម្ភទៅបងប្អូនអាចអញ្ជើញមកទទួលសេវាកម្មជួសជុលនិងផ្លាស់ប្ដូរនៅហាងកម្មកូហ្វិច Mobile Service របស់យើងបានពុកម៉ែបងប្អូនយើងមាន free ជូនជាមួយនឹងកាហ្វេនិងភេសជ្ជៈផ្សេងៗជូនបងប្អូនពិសាដោយអត់គិតថ្លៃហើយយើងមាន promotion បញ្ចុះតម្លៃជូនបងប្អូនដោយគ្រាន់តែធ្វើការចុច like និង share មួយគឺបងប្អូននឹងទទួលបានការបញ្ចុះតម្លៃពិសេសផងដែរអូខ្ញុំភ្លេចប្រាប់នៅមានមួយទៀតបងប្អូននៅពេលដែលបងប្អូនមកទទួលសេវាកម្មជួសជុលនៅហាងកម្មកូហ្វិច Mobile Service របស់យើងទាំងពីរសាខាគឺយើងមានថែមជូននៅកាដូពិសេសជាមួយនឹងកាស AirPod និងដុំសាកថ្មជូនបងប្អូនដោយឥតគិតថ្លៃផងដែរដូច្នេះពីរនេះគឺបងប្អូនអាចជ្រើសរើសយកមួយបានអរគុណពុកម៉ែបងប្អូនយើងជួបគ្នានៅវីដេអូក្រោយទៀត កម្មកូហ្វិចមជ្ឈមណ្ឌលជួសជុលសព្វដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។